បាទប្រិមត្តទូទៅនឹងសុនគឺប្រទេសឃើញអបរោះម្នាក់នេះគឺបាយអាធនាមបាទគណៈពេលនេះគឺនៅលើតំបោទៀតបាទអត់ព្រមចុះឯងបាទខ្ញុំនាំដល់ដៅអាវបាទឈ្មោះអីគេបាទយើងមកតដឹងថាគាត់នេះបាយឆ្នាំឬក៏យ៉ាងម៉េចទេបាទយើងមកតដឹងថាគាត់បាយឆ្នាំឬក៏យ៉ាងម៉េចទៅយើងអាចមានសន្និដ្ឋានបានទេបាទឈាមដៃឈាមជើងហើយបាទលោកលោកលោកអត់ចុះអត់ចូលទៀតបាទឥឡូវចុះអត់បើមិនចោះទេឲ្យភីសាថ្មីឲ្យចោះមកវាមិនងាប់ទេបើចោះបាញ់មកសាវយើងធ្វើឆ្លាតអាចធៀបបានចុះចុះឡាយអូវីដេអូទីសិនមកបាទតាមលោកលោកបាទលោកលោកបាទអន្តិតចោះមករបស់ចោះហេគេចាំអីទៅរាទៅហេបៃចុះមកបើឥឡូវធ្វើចោះអត់បើចាស់មានវិធីសាស្ត្រគេអស់មកមើលគេអស់ធ្វើអំណាយមិនកើតតែឯមួយទួឯងចុះឡើងចាញ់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 
បងបងធ្វើការឯដែរបងធ្វើការឯដែរទៅដំណាំឯងធ្វើការធ្វើដំណាំបងធ្វើដងនៅណាមានប្រពន្ធហើយបងមានប្រពន្ធហើយហេមិនចាប់ញ៉ាំលុយមានប្រពន្ធហើយបងមានប្រពន្ធហើយបងបងមានប្រពន្ធហើយបងតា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 អរគុណប្រធានជនកំពុងទទួលស្នាផងហើយឥឡូវនេះគឺបរមម្នាក់បាយឆ្នាំបាទត្រូវបានកម្លាំងបាទក៏បាលខានស្រះចោបានបញ្ជូនទៅសង្គមអង្គជ័យហើយព្រោះអាបបាដែរតំណងបាយឆ្នាំសហហើយបានឡើងលើតម្រូវផ្ទះនេះហើយអត់ព្រមចោះមកទេចុះហើយខ្ញុំបាត់ទៅចាបាទអត់ព្រមចោះមកទេបាទគឺនៅកន្លែងនឹងរហូតបាទបង្ខំមានការញ៉ាំអើខ្លាំងមែនទែននៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីនេះបាទហើយមើលទៅបាទបងបងវាជាប្រដ្ឋដែលធ្វើដំណើរតាមបណ្ដោយផ្លូវហ្នឹងគឺមានការញ៉ាំអើមែនទែនបាទហើយអ្វីដែលលោកអ្នកបានឃើញនេះគឺបរិសម្នាក់ហ្នឹងគាត់បានឡើងលឺតពោទៀះបាទបានមនុស្សងាប់នៅលើនឹងបាទអរគុណច្រើនទៅទេជនបាទកំពុងទស្សនាហើយសូមបញ្ចប់ប្រហែលហ្នឹងហើយអរគុណជម្រាបលាបាទ